ពិធីបុណ្យចូលឆ្នាំខ្មែរចូលឆ្នាំខ្មែរគឺជាពិធីបុណ្យចូលឆ្នាំថ្មីរបស់កម្ពុជាដែលកំណត់តាមប្រតិទិនពុទ្ធសាសនាតាមដំណើរកោចររបស់ព្រះច័ន្ទដែលរាប់តាមរង្វាស់នៃឆ្នាំច័ន្ទគតិនៅក្នុងវប្បធម៌របស់កម្ពុជាពិធីបុណ្យនេះត្រូវបានគេហៅថាពិធីបុណ្យគមហរដូវបុណ្យរដូវក្តៅនៃវិសមកាលតូចដែលបានមកពីអរិយធម៌នៃវប្បធម៌ប្រទេសឥណ្ឌាដែលហៅថ្ងៃចូលឆ្នាំថ្មីថាសង្ក្រាន្តដែលពាក្យសង្ក្រាន្តជាភាសាដើមនៃពាក្យសំស្ក្រឹតដែលត្រូវបានប្រជាជនកម្ពុជាឲ្យនិយមន័យថាសង្ក្រាន្តខ្មែរគឺជាថ្ងៃចូលឆ្នាំថ្មីដែលប្រារព្ធធ្វើឡើងរៀងរាល់ថ្ងៃទី13ឬថ្ងៃទី14ខែមេសាជារៀងរាល់ឆ្នាំប្រជាពលរដ្ឋកម្ពុជាគ្រប់រូបនឹងត្រូវបានឈប់សម្រាកពីការងារដើម្បីចូលរួមអបអរថ្ងៃចូលឆ្នាំថ្មីរបស់ពួកគេដែលមានរយៈពេលពេញមួយសប្តាហ៍បាទប្រិយមិត្តទស្សនិកជនទាំងអស់ជាទីមេត្រីបើសិនជាបងប្អូនទស្សនិកជនមានការពេញចិត្តនៅវីដេអូរបស់ខ្ញុំបាទក៏ដូចជា Channel សុគន្ធអង្គរសូមបងប្អូនចុច Subscribe និងបើករូបកណ្ដឹងដើម្បីទទួលបាននៅវីដេអូថ្មីៗក្រោយៗបន្តទៀតបាទដូច្នេះសូមបងប្អូនស្ដាប់ជាបន្តទៀតបាទទំនៀមមុនចូលឆ្នាំខ្មែរមុនថ្ងៃចំណូលឆ្នាំខ្មែរមកដល់ប្រជាជនខ្មែរគ្រប់រូបនឹងធ្វើដំណើរនិវត្តន៍គ្រប់ទិសទីមកស្រុកកំណើតរបស់ពួកគេវិញដើម្បីជួបជុំក្រុមគ្រួសាររបស់ពួកគេរៀងរាល់មួយឆ្នាំម្ដងបន្ទាប់មកពួកគេនឹងរៀបចំសម្អាតផ្ទះសម្បែងនិងតុបតែងលម្អផ្ទះសម្បែងផងដែរជាមួយនឹងប្រពៃណីភ្ជួរគោមផ្កាយដែលពួកគេមានជំនឿថាពន្លឺគោមផ្កាយនឹងនាំមកនូវសិរីសួស្តីលាភសំណាងនិងភាពមានបានផងដែរក្រៅពីនេះទៀតមានលេងល្បែងកម្សាន្តប្រជាប្រិយខ្មែរនៅតាមភូមិស្រុករបស់ពួកគេផងដែរដូចជាចោលឈូងលាក់កន្សែងទាញព្រាត់បោះអង្គញ់ស្ដាច់ចង់ពងរត់សង្សារខ្លែងឆាប់កូនមន់ផ្សេងក្រៅពីល្បែងកម្សាន្តទាំងនេះក៏មានល្បែងកម្សាន្តមួយប្រភេទទៀតហៅថាពិធីលេងជះទឹកតាមទីលំនៅនីមួយតែងតែមានធុងទឹកនៅពីមុខផ្ទះរបស់ពួកគេដើម្បីជះទឹកទៅលើអ្នកដំណើរដែលពួកគេមានជំនឿថាភាពមិនល្អដែលតោងទាមយើងគ្រប់គ្នាតាំងពីឆ្នាំចាស់នឹងត្រូវលាងសម្អាតជំរះចេញក្នុងឆ្នាំថ្មីនេះដែលជាទំនៀមមួយមិនអាចចោលបាននៅក្នុងវប្បធម៌ប្រពៃណីខ្មែរដែលតាក់ទងទៅនឹងកិច្ចពិធីស្រង់ព្រះពុទ្ធអង្គនិងស្រង់ព្រះរស់ដែលជាឪពុកម្ដាយយាយតារបស់យើងផងដែរកំណត់ចំណាំពិធីលេងជះទឹកនៅកម្ពុជាមានប្រវត្តិមកជាយូរលង់ណាស់មកហើយតាំងពីសម័យសង្គមរាស្ត្រនិយមមកម្ល៉េះហើយត្រូវបានខូចរូបរាងដោយជនខិលខូចមួយចំនួនលេងដោយអសិលធម៌ដោយការចងថង់ទឹកគប់ទៅលើអ្នកដំណើរបង្កជារបួសស្នាមដួលគ្រោះថ្នាក់ពេលកំពុងធ្វើដំណើរថែមទៀតផងដូចនេះហើយបង្កើតបានជាការវែកញែកទៅដល់ពលរដ្ឋទូទៅអំពីការហាម5និងចង់លុបចោលនៅពិធីដ៏ល្អនេះរហូតដល់ប្រទេសជិតខាងដាក់ចូលជាពិធីលេងជះទឹកយ៉ាងធំនៅក្នុងប្រទេសរបស់ពួកគេទៀតផងដូចនេះសូមកុំបោះបង់ពិធីនេះអីហើយសូមលេងដោយមានការគោរពទៅលើក្រមសីលធម៌របស់អ្នកដទៃផងដែរព្រេងនិទានកូនផ្កាយដែលដកស្រង់ចេញពីគម្ពីរស្កណ្ដាពុរាណាដ៏ធំរបស់សាសនាហិណ្ឌូដែលនិទានពីការកកើតនៅសភាវៈស៊ីមិនចេះឆ្អែតហៅថាកាឡា
ដែលជានិមិត្តសញ្ញានៃប្រហោងខ្មៅនៅក្នុងចក្រវាឡដែលត្រូវបានប្រសិទ្ធនាមថាកេតមុខដែលមានឆ្លាក់ជាប់នៅតាមផ្តែរនៃប្រាសាទមួយចំនួនរបស់កម្ពុជានាថ្ងៃមួយដែលព្រះឥន្ទនិងព្រះហស្បតីដែលជាតារានិករនៃភពប្រហ័សបានធ្វើដំណើរទៅភ្នំកៃឡាសដើម្បីទៅជួបព្រះនាងគង្គាដោយល្បីថាទ្រង់មានសម្រស់ស្អាតដាច់គេនាចម្ពូទ្វីបនិងចង់ទៅប្រឡោមស្នេហ៍មកធ្វើជាប្រពន្ធរបស់ខ្លួនធ្វើដំណើរបានពាក់កណ្ដាលផ្លូវព្រះឥសូរបានក្រឡាខ្លួនជាឥសីម្នាក់មករារាំងផ្លូវដើម្បីសាកល្បងជាមួយព្រះឥន្ទនិងព្រះហស្បតីព្រះឥន្ទបានឲ្យឥសីនោះចេញពីផ្លូវតែឥសីពុំព្រមចេញព្រះឥន្ទក៏គំរាមឥសីដោយអាវុធវិជ្រៈដែលជាសិលកម្មរន្ទះរបស់ខ្លួននិងបានចោលវាត្រូវដៃរបស់ព្រះឥសូរដោយសេចក្តីក្រោធខឹងឥសីនោះក៏បើកភ្នែកទី3អគិនេត្របាញ់ប្រហារទៅព្រះឥន្ទឯព្រះហស្បតីឃើញដូចនេះបានហក់ទៅជួយព្រះឥន្ទគេចចេញពីថាមពលភ្នែកទី3របស់ឥសីនោះថាមពលភ្នែកទី3របស់ឥសីនោះបានរត់ទៅប៉ះនឹងស្រទាប់ចក្រវាឡបង្កើតបានជាសភាវៈស៊ីមិនចេះឆ្អែតដែលហៅថាកាឡាបានលេបយកដួងតារានិករទាំងអស់នៅក្នុងចក្រវាឡព្រះហស្បតីឃើញដូចនេះក៏ពោលថាបើសភាវៈនេះលេបយកដួងផ្កាយទាំងអស់នោះចក្រវាឡទាំងមូលនឹងប្រែជាខ្មៅងងឹតអន្តកាលរីឯឥសីនោះបានក្រឡាខ្លួនជាព្រះឥសូរវិញព្រះឥន្ទនិងព្រះហស្បតីក៏ស្គាល់ថានេះគឺជាមហាទេវៈក៏លុតជង្គង់សូមឲ្យព្រះឥសូរអភ័យទោសនិងសូមឲ្យបញ្ឈប់សភាវៈកាឡាព្រះឥសូរក៏យល់ព្រមនិងបានហាមកាឡាមិនឲ្យលេបដួងផ្កាយបន្តទៀតតែកាឡាបានពោលទៅវិញថាខ្ញុំស៊ីមិនចេះឆ្អែតសោះតើធ្វើដូចម្ដេចទើបខ្ញុំឈប់ឃ្លានបានព្រះឥសូរក៏មានបន្ទូលថាចូលឯងស៊ីកន្ទុយខ្លួនឯងចុះឯងនឹងឆ្អែតកាឡាបានស៊ីកន្ទុយរបស់ខ្លួនពាត់មួយជុំដល់មុខរបស់ខ្លួនវិញក៏រលត់សង្ខារស្លាប់ទៅដោយកាឡាជាសភាវៈដ៏ស្មោះត្រង់ព្រះឥសូរបានប្រសិទ្ធនាមថាកតិមុខដ៏មានកិត្តិនាមព្រេងនិទានដ៏មានអត្ថន័យនេះដែលជាការប្រែប្រួលប្រែសម្រួលរបស់កម្ពុជាបានផ្សារភ្ជាប់នឹងទំនៀមទម្លាប់ប្រពៃណីវប្បធម៌នៃការភ្ជួរគោមផ្កាយក្នុងរដូវកាលបុណ្យចូលឆ្នាំខ្មែរមកដល់បច្ចុប្បន្ននេះចំណែកឯការនិពន្ធបន្ថែមប្រែសម្រួលផ្សេងទៀតមាននៅតាមបែបផែនផ្សេងគ្នារបស់អ្នកនិពន្ធផ្សេងផងដែរការសម្ដែងរបាំត្រុដិយោងតាមសៀវភៅរបាំប្រជាប្រិយខ្មែរនៃក្រមជំនុំទំនៀមទម្លាប់ខ្មែរលើកឡើងថារបាំត្រុដិជារបាំប្រជាប្រិយមួយបែបដែលគេសម្ដែងលេងដើម្បីប្រសិទ្ធពរជ័យសិរីសួស្តីជូនដល់អ្នកស្រុកក្នុងឱកាសចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរឈ្មោះថាត្រុដិជាពាក្យដើមមកពីភាសាសំស្ក្រឹតប្រែថាផ្ដាច់ឬក៏កាត់ផ្ដាច់គឺសំដៅដល់ការផ្ដាច់ឆ្នាំឬក៏ការកាត់ផ្ដាច់ឆ្នាំចាស់ចូលឆ្នាំថ្មីហើយដែលនៅមានជាប់នាមព្រីតពិធីមួយហៅថាត្រោះសង្ក្រាន្តមកដល់សប្តាហ៍ថ្ងៃនេះដូចនេះឃើញថាឈ្មោះរបាំត្រុដិបញ្ជាក់ថាសម្រាប់ប្រកបឡើងនៅពេលដំណាច់ឆ្នាំនីមួយៗប្រដាប់ប្រដានិងរបៀបលេងតាមធម្មតាវងរបាំត្រុដិមានក្រុមតូចក្រុមធំយោងទៅតាមការនិយមរបស់អ្នកស្រុកនិងនិយមតាមចំនួនមនុស្សដែលស្ម័គ្រចិត្តចូលលេងឯប្រដាប់ប្រដាសោតក៏និយមទៅតាមនោះដែរប៉ុន្តែយើងអាចរកមើលទាំងអស់ឲ្យឃើញថា
តើវងត្រុតពេញលេងនោះប្រដាប់មានឈ្មោះអ្វីខ្លះគឺមានគ្រឿងភ្លេងកាញ់ជរដងធ្វើពីពីងពងប្រវែងប្រមាណជា2ម៉ែត្រមានបន្ទះរនាបតូចឆ្មាភ្ជាប់នៅចុងហើយខ្វែងគ្នាពុតងទន្ទាំមានសន្តានដូចស្នែក4នៅចុងបន្ទះរនាបមានចងខ្សែខ្វែងពីរចុងមួយទៅចុងមួយហើយត្រង់កណ្ដាលខ្សែខ្វែងនេះមានបណ្ដោយផ្លែអង្គញ់ដែលចោះយកគ្រាប់ចេញអស់ហើយដាក់គ្រាប់គ្រួសឬក៏កំទេចដែកទៅក្នុងនោះប្រយោជន៍ឲ្យលឺសូរកាលណាគេបុកដងវានឹងដីតាមចង្វាក់ភ្លេងចង្ក្រង់ដំបែចង្ក្រង់ចងបន្តោងនិងខ្សែទៀមគោហើយចងភ្ជាប់នឹងដងឫស្សីដែរកាលណាគេបុកនឹងដីក៏មានសូរប្រាវតាមចង្វាក់ចង្ក្រង់រងចង្ក្រង់នេះចងព្យួរនឹងចង្កេះមនុស្សតែម្ដងដោយចងគួបគ្នាជាមួយនឹងចង្កោមជាចង្កោមស្គរអារៈគឺស្គរដែលធ្វើពីដីដុតពាសស្បែកថ្លាន់បៃពកមានតែមួយប៉ុណ្ណោះត្រអ៊ូឬក៏ត្រសោត្រូវមានទាំងពីរសន្ទូចដងពេញពងវែងមានសន្តានដោយសន្ទូចចងចុងដោយចន្ទល់រទេះដោយមានព្យួរថង់មួយនៅចុងសម្រាប់ទទួលវត្ថុជាទានគ្រឿងតែងមុខថ្លុកធ្វើពីឆ្អឹងឫស្សីពីក្រដាសឬក៏ស្មាច់ឬក៏ខ្មុកមកុដគេធ្វើពីក្រដាសលាបកាយនិងបិទឲ្យក្រាស់តម្រួតគ្នាទៅជារឹងគឺស្មាច់ឬក៏ខ្មុកហើយផាត់ពណ៌ស្នែងប្រាស់គេយកផ្ដៅមកពត់ធ្វើឆ្អឹងហើយយកក្រដាសបិទពីក្រៅឲ្យក្រាស់ពត់ឲ្យមានរាងដូចស្នែងឬក៏ជួនកាលគេយកស្នែងប្រាស់មែនតែនមកសោកភ្ជាប់នឹងផ្ដៅពាក់ឲ្យជាប់នឹងក្បាលមនុស្សក៏មានស្នែងទុនសោងគេធ្វើប្រាហែលគ្នានឹងស្នែងប្រាស់ដែរគឺជួនគេយកស្នែងមែនតែនមកធ្វើជួនគេយកស្មាច់ក្រដាសឲ្យក្រាស់កន្ទុយកង្កោកយកកន្ទុយកង្កោកមែនតែនមកកាន់ហើយកាច់កែឲ្យមានសន្តានដូចជាសត្វក្ងោកមែនតែនក្រចកយកផ្ដៅប្រវែងប្រមាណ 0.20 ម៉ែត្រទៅបិទចុងឲ្យស្រួចរួលភ្លើងពុតឲ្យងោហើយយកអំបោះចងគល់ភ្ជាប់នឹងម្រាម4ឯមេដៃមិនពាក់ទេព្រះរាជពិធីត្រោះសង្ក្រាន្តគឺជាពិធីព័ទ្ធខ្សែសីមាសូត្របាលីគាថាកភិរណយៈហៅអន្តងស្ដេចយៈសម្ដេចព្រះវង្សសវណ្ណស្ដេចនៃពួកអាសូរាឲ្យមកបណ្ដេញខ្មោចព្រាយបិសាចឲ្យចេញពីព្រះបរមរាជវាំងដែលប្រព្រឹត្តទៅវេលាចំនួន4ថ្ងៃដែលគិតចាប់ពីថ្ងៃទី12រោច13រោច14រោចនិង15រោចខែផល្គុនជារៀងរាល់ឆ្នាំរាជពិធីនេះតែងធ្វើឡើងក្នុងទីនាំងទេវាវិនិច្ឆ័យនៅក្នុងរោងមណ្ឌលទាំង5ដែលនៅខាងក្រៅកំពែងព្រះបរមរាជវាំងមានអំបោះឆៅពណ៌សព័ទ្ធជុំវិញកំពែងរាជវាំងនិងព័ទ្ធគ្រប់រោងមណ្ឌលទាំង5រហូតដល់ក្នុងព្រះទីនាំងទេវាវិនិច្ឆ័យដែលយកទៅព័ទ្ធដល់ក្រេសូត្ររបស់ព្រះសង្ឃនិងចេញព័ទ្ធដល់រាជវង្សានុវង្សរបស់អង្គព្រះមហាក្សត្រក្រៅពីនេះមានបន្ថែមនៅអំបោះភ្លុកចំនួន2បែបទី1ដាក់ព័ទ្ធជារង្វង់មូលជុំវិញអង្គព្រះមហាក្សត្រដើម្បីជាកិច្ចការពារនិងដាក់ព័ទ្ធជុំវិញសេរសារបស់ពួក
នាមឿនសពមុខមន្ត្រីបែបទី2ហៅថាខ្សែអភិសមរៈសម្រាប់ព្រះជាទ្រង់ពាក់ឈៀងអង្គសាមកខាងនិងពួកនាមឿនសពមុខមន្ត្រីពាក់ឈៀងស្មាមកខាងគេមានដាក់ដងវាយដំបងពេជ្រជាតំណាងឲ្យសម្ដេចព្រះវេស្សវរ្ណផងដែរដើម្បីបង្ការពួកខ្មោចព្រាយបិសាចបច្ចុប្បន្នគេអាចធ្វើពិធីកាត់សង្ខេបមកត្រឹមមួយថ្ងៃត្រូវនៅថ្ងៃទី15រោចខែផល្គុននៅថ្ងៃទី15រោចខែផល្គុនព្រះជាឬក៏ប្រមុខរាជរដ្ឋាភិបាលត្រូវរៀបចំពិធីនិមន្តព្រះភិក្ខុសង្ឃរាជទាំង3អង្គទាំង3គណៈនិកាយសូត្របាលីអាដានីដេយៈសូត្រតាំងពីបើកកិច្ចពិធីបញ្ជាន់ឆ្នាំថ្មីរហូតដល់បញ្ចប់ពិធីមានបាញ់កាំជួចធំគ្រប់ទិសធំទាំង4គ្រប់ខេត្តក្រុងស្រុកត្រូវទូងស្គរជ័យអុជធូបសម្បូងសង្រោង21សរសៃតំណាងឲ្យការប្រកាសប្រាប់អស់ទេវតាទាំង21ច្រកឲ្យដឹងពីការកាត់តាច់ឆ្នាំចាស់ចូលឆ្នាំថ្មីចូលឆ្នាំខ្មែរមាន3ថ្ងៃថ្ងៃទី1ជាថ្ងៃមហាសង្ក្រាន្តថ្ងៃទី2ជាថ្ងៃវរៈវណ្ណបត្រថ្ងៃទី3ជាថ្ងៃវរៈឡើងស័ករីឯការកំណត់ថ្ងៃម៉ោងនាទីដែលឆ្នាំចាស់ត្រូវផុតកំណត់ហើយទេវតាឆ្នាំថ្មីត្រូវចុះមកទទួលតំណែងពីទេវតាឆ្នាំចាស់នោះគេអាចដឹងបានដោយប្រើក្បួនហោរាសាស្ត្រខ្មែរបុរាណគឺក្បួនមហាសង្ក្រាន្តតាមរយៈក្រុមព្រាហ្មណ៍បាគូប្រចាំនៅក្នុងព្រះបរមរាជវាំងថ្ងៃទី1ហៅថាថ្ងៃមហាសង្ក្រាន្តជាពាក្យកម្ចីពីឥណ្ឌាសំស្ក្រឹតដែលប្រែថាកំណើតចាក់ចេញរបស់ព្រះអាទិត្យពីមនរាសីមកកោចរតាមទិសខ្សែកោងតែមួយក្នុងរយៈពេល12ខែហើយជាពេលវេលាដែលទេវតាទាំង7ដែលតំណាងឲ្យក្រុមផ្កាយនពគ្រោះនៃភពទាំង7ក្នុងប្រព័ន្ធព្រះអាទិត្យដែលយាងមកដល់ផែនដីក៏ដូចជាការតំណាងឲ្យថ្ងៃនៃសប្តាហ៍ផងដែរថ្ងៃទី1ប្រជាពលរដ្ឋត្រូវរៀបចំសំណែនស្តានព្រេននិងគ្រឿងសក្ការៈបូជាដូចជាបាយសី1គូស្លាធម៌1គូធូប5ទៀន5ទឹកអប់1គូផ្កាភ្ញីលាជទឹក1តលនិងភេសជ្ជៈនំនេកផ្លែឈើគ្រប់មុខនិងផតសាហាផតតាហាទៅតាមទេពធីតានីមួយៗដើម្បីកាត់ឆុងនៅអបមង្គលនិងសំពរជ័យសិរីសួស្តីឬក៏បួងសួងបំណងប្រាថ្នាផងដែរវរៈវណ្ណបត្រថ្ងៃទី2ហៅថាថ្ងៃវរៈវណ្ណបត្រជាដំណើរនៃការដង្ហែព្រះកេសកបិលមហាព្រំប្រតិសិនស្របទិសត្រនិចនាឡិកាព័ទ្ធជុំវិញភ្នំព្រះសុមេរុចំនួន3ជុំចក្រវាលស្មើនឹង60នាទីទើបយាងព្រះកេសបិតាទៅប្រតិស្ថានរក្សាទុកក្នុងរូងភ្នំតកកនាភ្នំកៃឡាសរួចបូជានៅគ្រឿងទឹកផ្សេងចំណែកបុត្រីទាំង7របស់កបិលមហាព្រំក៏នាំអស់ទេវតាទាំង100,000កោដទៅស្រង់ទឹកមន្តក្នុងគុហាគុន្ធមាលីដែលហូរចេញពីបំពង់កែវនៃមាត់ព្រះគោឧសុភរាជដើម្បី
ដើម្បីបន្តកិច្ចនៃពិធីស្រង់ព្រះពុទ្ធអង្គនាថ្ងៃទី3ដែលជាថ្ងៃចុងក្រោយក្នុងពិធីបុណ្យចូលឆ្នាំខ្មែរវីរៈឡើងស័កថ្ងៃទី3ហៅថាវីរៈឡើងស័កគឺជាការផ្លាស់ប្ដូរសក្តានុពលថ្មីនៃថ្ងៃខែឆ្នាំដែលប្ដូរទាំងចលសក្តានុពលនិងមហាសក្តានុពលដោយក្បួនគណនាថ្ងៃចូលឆ្នាំថ្មីនិងថ្ងៃឡើងស័កកម្ពុជាចងក្រងដោយលោក Felix Gaspard Forod ក្នុងឆ្នាំ1910ដោយសៀវភៅនោះមានឈ្មោះថាAstronomy Cambodgian លោកបានរៀនក្បួនតម្រាតារាសាស្ត្រខ្មែរនេះពីលោកអុកញ៉ាធិបតីចាងវ៉ាងឌួងដើម្បីរាប់សាក់ថ្ងៃចូលឆ្នាំខ្មែរដឹងគេត្រូវកំណត់យកលេខផលបូក1នៃចលសក្តានុពលនិងមហាសក្តានុពលដោយស្មើនឹងចំនួនផលបូក2ទៅបូកនឹងឆ្នាំគ្រិស្តសករាជនៃលេខខាងចុងឧទាហរណ៍ឆ្នាំ2021ត្រូវយកលេខខាងចុងគឺលេខ1ទៅបូកនឹងផលបូក2ស្មើនឹងលេខ3ដោយរាប់ថាគ្រិស្តសករាជដែលជាប្រមាណវិធីងាយបំផុតក្នុងការរកស័ក្តិនៃឆ្នាំខ្មែរព្រេងនិទានចូលឆ្នាំខ្មែរចូលឆ្នាំខ្មែរដែលតាក់ទងទៅនឹងដំណើរទេវកថាដូចតទៅមានដំណើរថានៅដើមនៃភតកັບនាសម័យដែលមានព្រះពុទ្ធសាសនាដែលលាយឡំទៅនឹងហិណ្ឌូសាសនាមានសិទ្ធិម្នាក់ដែលជ្រះថ្លាធ្វើទានគោរពប្រណិប័តនៅព្រះពុទ្ធសាសនាលោកមិនមានកូននោះទេលោកបានបួងសួងសុំកូនពីទេវតាក្រោយមកលោកមានកូនប្រុសម្នាក់ឈ្មោះថាធម្មបាលកុមារដែលមាននៃចំណេះវិជ្ជាដ៏វិសេសចេះភាសាសត្វនិងបានរៀនចេះចប់គម្ពីរត្រៃវេទទាំងពីរអាយុបាន7ឆ្នាំសេដ្ឋីបិតាបានសាងប្រាសាទមួយនាឆ្នេរទន្លេជាប់ដើមជ្រៃធំមួយដែលជាទីលំនៅរបស់បក្សីទាំងពួងដើម្បីធ្វើការសមាធិនិងហាត់រៀនធម្មបាលកុមារបានក្លាយជាអាចារ្យក្មេងសម្ដែងមង្គលទេសនាផ្សេងៗដល់មនុស្សទាំងពួងផងក្នុងលទ្ធិវេទពុទ្ធសាសនាមហាយានគ្រានោះការសាបព្រោះព្រះពុទ្ធសាសនារបស់ធម្មបាលកុមារបានល្បីរន្ទឺដល់កបិលមហាព្រហ្មជាទេពនៃទេវៈមុខ4ដែលជាអ្នកសម្ដែងមង្គលដល់មនុស្សទាំងពួងក្នុងលទ្ធិព្រហ្មញ្ញសាសនាពេលនោះកបិលមហាព្រហ្មបានប្រមាលមើលហើយឆ្ងល់ថាហេតុអ្វីបានជាព្រះឥន្ទទៅចាប់កំណើតជាធម្មបាលកុមារហើយក៏បែរជានាំយកលទ្ធិវេទទៅគោរពព្រះពុទ្ធសាសនាវិញដើម្បីចង់ចាញ់ព្រះឥន្ទដែលចាប់កំណើតជាធម្មបាលកុមារកបិលមហាព្រហ្មក៏ក្រឡាខ្លួនជាសមណៈព្រាហ្មណ៍យាងចុះមកសួរនៅចំណោទប្រស្នា3ប្រការដល់ធម្មបាលកុមារដោយសន្យាទុកថាបើដោះប្រស្នាបានអាត្មាដែលជាសមណៈព្រាហ្មណ៍នេះបានអាត្មាអញនឹងកាត់ក្បាលបូជាចំពោះធម្មបាលកុមារតែបើធម្មបាលកុមារដោះប្រស្នានេះមិនរួចទេអាត្មាអញនឹងកាត់ក្បាលធម្មបាលកុមារដើម្បីបូជាចំពោះព្រហ្មញ្ញសាសនាវិញ
ធម្មបាលកុមារសូមឲ្យពន្យាពេលចំនួន7ថ្ងៃសិនដើម្បីគិតប្រស្នាលុះកន្លងទៅ6ថ្ងៃហើយក៏នៅតែគិតមិនឃើញដឹងខ្លួនថាព្រឹកនេះនឹងត្រូវស្លាប់ដោយអាជ្ញាកបិលមហាព្រំជាប្រកបហើយដូច្នេះគួរតែរត់ទៅលាក់ខ្លួនពួនអាត្មាឲ្យឆ្ងាយប្រសើរជាងការគិតវេះរបស់ធម្មបាលកុមារបានទៅសម្រាកនៅដើមត្នោតមួយដែលជាសម្បុកសត្វឥន្ទ្រីញីឈ្មោលមួយគូឥន្ទ្រីទាំងនោះធ្វើជាជជែកគ្នាថាឥន្ទ្រីញីសួរថាតើព្រឹកនេះយើងបានអាហារអ្វីស៊ីឥន្ទ្រីឈ្មោលបានឆ្លើយថាយើងនឹងស៊ីសាច់ធម្មបាលកុមារដែលត្រូវកបិលមហាព្រំសម្លាប់ព្រោះដោះប្រស្នាមិនរួចឥន្ទ្រីញីសួរថាប្រស្នានោះដូចម្ដេចឥន្ទ្រីឈ្មោលឆ្លើយថាតើវេលាព្រឹកសិរីសុស្ដីស្ថិតនៅត្រង់ណានៃមនុស្សប្រស្នាទី1ត្រូវឆ្លើយថានៅមុខហេតុនេះហើយទើបមនុស្សទាំងឡាយត្រូវយកទឹកលុបមុខដើម្បីជាមង្គលពេលព្រឹកឥន្ទ្រីឈ្មោលបន្តតើថ្ងៃត្រង់សិរីមង្គលសុស្ដីស្ថិតនៅត្រង់ណានៃមនុស្សប្រស្នាទី2ត្រូវឆ្លើយថានៅដើមទ្រូងដែលហេតុនោះពេលថ្ងៃត្រង់ក្តៅខ្លាំងទើបមនុស្សត្រូវយកទឹកលាងទ្រូងដើម្បីជាមង្គលពេលថ្ងៃឥន្ទ្រីឈ្មោលបន្តទៀតតើវេលាប្រលប់ចូលដេកសិរីសុស្ដីស្ថិតនៅត្រង់ណានៃមនុស្សប្រស្នាទី3ត្រូវឆ្លើយថានៅជើងហេតុនេះទើបមនុស្សទាំងឡាយត្រូវយកទឹកលាងជើងមុននឹងចូលដេកដើម្បីជាមង្គលពេលយប់ប្រលប់ធម្មបាលកុមារបានឮដូច្នេះមានចិត្តសប្បាយរីករាយយ៉ាងខ្លាំងក៏ត្រឡប់ទៅអាស្រមវិញដើម្បីដោះប្រស្នានៅថ្ងៃទី7ជាថ្ងៃចុងក្រោយដែលជាថ្ងៃអាទិត្យក្រោយមកធម្មបាលកុមារបានឆ្លើយដោះស្រាយប្រស្នានោះរួចពីសមណៈព្រាហ្មណ៍នោះក៏សុខចិត្តចាញ់និងកាត់ក្បាលដើម្បីបូជាព្រាហ្មណ៍នោះមុននឹងកាត់ក្បាលបានត្រឡាខ្លួនជាកបិលមហាព្រំវិញរួចហៅបុត្រីខ្លួនទាំង7អង្គមកប្រាប់ថាឥឡូវបិតាត្រូវកាត់ក្បាលបូជាចំពោះធម្មបាលកុមារដែលចាញ់ភ្នាល់ប្រស្នានោះតែបើដាក់ក្បាលបិតាទៅលើផែនដីក៏នឹងកើតជាភ្លើងឆេះទាំងលោកធាតុហើយបើបោះទៅលើអាកាសនឹងគ្មានភ្លៀងរាំងស្ងួតបើចោលក្នុងមហាសមុទ្រទឹកនឹងរីងស្ងួតហួតហែងអស់ចូលបុត្រីយកក្បាលបិតាទៅតម្កល់នារូងភ្នំកៃឡាសដូច្នេះសូមបុត្រីទាំង7យកពានមកទទួលក្បាលរបស់បិតាបណ្ដាំចប់ហើយកបិលមហាព្រំក៏កាត់ក្បាលហុចទៅឲ្យនាងទង្សាទេវីដែលជាកូនច្បងនាងទង្សាទេវីក៏យកពានមាសទៅទទួលក្បាលបិតាហើយហោះហែប្រតិសិនភ្នំព្រះសុមេរុរាជជុំចក្រវាលតាមផ្លូវព្រះអាទិត្យចគម្រប់ចំនួន60នាទីហើយក៏ដង្ហែព្រះសិរិសាបិតាទៅប្រតិស្ថានទុកក្នុងមណ្ឌលនៅក្នុងគុហាគន្ធនាលីនាភ្នំកៃឡាសរួចបូជានៅគ្រឿងទឹកផ្សេងរួចក៏ជំនុំអស់ទេវតានិងទេពនិករនៃលទ្ធិវេទទាំងមួយសែនកោដទៅស្រង់ទឹកអនន្តមហាស្រះដែលមានទឹកហូរចេញពីបំពង់ថ្មកែវនៃមាត់ព្រះគោឧសភរាជដែលជាយានជំនិះរបស់ព្រះឥសូរដើម្បីនាំយកទឹកនោះទៅស្រង់ព្រះពុទ្ធអង្គដោយសារតែការភ្នាល់ប្រស្នារបស់ព្រះបិតាដាក់ជាការគោរពបូជាពុទ្ធសាសនាព្រះវិស្ណុកាដែលជាបុត្រកបិលមហាព្រំដែលជាព្រះវិស្វករកម្មទេវបុត្រជាជាងវិស្វករនៃឋានសួគ៌ក៏និមិត្តរោងទឹកធ្វើពីកាយ7ប្រការឈ្មោះថាភគវតីសភាឲ្យជាទីប្រជុំនៃពួកទេវតាដើម្បីធ្វើពិធីស្រង់ព្រះពុទ្ធអង្គលុះដល់គម្រប់1ឆ្នាំជាសង្ក្រាន្ត
នាងទេវតាទាំង7អង្គក៏ផ្លាស់វេនគ្នាមកអញ្ជើញព្រះសិរសាកបិលមហាព្រំដែលរក្សាទុកក្នុងរូងភ្នំតកកនាភ្នំកៃឡាសខេត្តហេមពាន្តនាំចេញមកតម្កល់លើពានមាសហោះហើរប្រទក្សិណភ្នំព្រះសុមេរុរាជចំនួន60នាទីទើបយាងត្រឡប់ទៅតម្កល់ទុកព្រះសិរសាបិតានៅកន្លែងដើមវិញរួចទើបត្រឡប់ទៅស្ថានទេវលោកវិញ